អូខេតោះថ្ងៃនេះជួបជាមួយខ្ញុំសារជាថ្មីធ្វើវីដេអូទាំងយប់ហ្មងរងាត់បន្តិចហើយឥឡូវខ្ញុំធ្វើវីដេអូឥឡូវអ្នកបានចូលទស្សនាហើយសូមតាមដាននេះខ្ញុំនឹងធ្វើដកកណាត់ចេញពីក្នុងនេះខ្ញុំនឹងទូរស័ព្ទអូខេចាំមើលបងប្អូនតោះអញ្ចឹងបន្ទាប់ពីខ្ញុំធ្វើហើយខ្ញុំនឹងបង្ហាញបងប្អូនតោះចេញហើយអូខេអូខេតោះកន្លែងនេះបើបងប្អូនកន្លែងនេះបងប្អូនច្បាស់ជាឆ្ងល់ហើយមែនអត់អឺពេលខ្លះកន្លែងហ្នឹងគឺមានអ្នកខ្លះគាត់ដឹងហើយប៉ុន្តែខ្ញុំចង់ធ្វើបញ្ហានេះបញ្ហាដល់អ្នកដែលគាត់មិនទាន់ដឹងអញ្ចឹងកន្លែងនេះបន្ទាប់ពីខ្ញុំធ្វើហើយខ្ញុំនឹងប្រាប់បង្រៀនពីវិធីលេងនេះបងប្អូនណាអញ្ចឹងខ្ញុំប្រាប់ពីវិធីនៃការលេងកន្លែងនេះមិញអូខេអញ្ចឹងកន្លែងនេះមិញគឺនេះអូខេគឺនៅក្នុងដៃខ្ញុំតោះបងប្អូនចាំមើលសាដើមអូខេអូខេតោះខ្ញុំហូតចេញ1 2 3ខ្ញុំហូតចេញពីក្នុងទូរស័ព្ទអូខេផាច់អូខេតោះកន្លែងនេះអញ្ចឹងខ្ញុំកុំឲ្យខាត់ពេលយូរខ្ញុំនឹងប្រាប់បងប្អូនពីរបៀបនៃការធ្វើអាកន្លែងហូតពីចេញពីទូរស័ព្ទមិញបាទកន្លែងនេះគឺយើងប្រើអានេះគឺយើងបិទជាប់នឹងទូរស័ព្ទយើងបិទជាប់នឹងទូរស័ព្ទយ៉ាងចេះហើយយើងដាក់កណាត់គឺយើងដាក់កណាត់ខាងក្នុងនេះមកនេះអាកន្លែងនេះគឺកាត់ដូចចេះកាត់រៀងចេះនេះសម្រាប់កាន់យើងលេងពេលស្មានណាក៏អត់អីទេបងពូបើកទូរស័ព្ទទៅគេមិនអត់ឃើញទេគឺអាហ្នឹងគឺវាចាំងជាមួយពលឹងគឺវាចាំងជាមួយពលឹងទៀតហើយបោះទេក៏គេលេងដែរកន្លែងនេះក៏គេមានអ្នកខ្លះគេបើកបង្ហាញអស់ហើយប៉ុន្តែខ្ញុំធ្វើសម្រាប់បងប្អូនអ្នកដែលគាត់អត់ទាន់បានយល់អត់ទាន់បានដឹងអញ្ចឹងកន្លែងនេះសូមបញ្ជាក់សារដើមកន្លែងនេះនេះបងប្អូនមើលច្បាស់កន្លែងនេះនេះគឺពេលតលក្ខណៈនេះមកគឺវាបិទចេះឃើញអត់គឺបាត់អាចាត់ហ្នឹងឯងមើលអត់ចង់ឃើញទេកម្មវិធីមួយគឺមើលអត់ឃើញទេសូមតែខ្ញុំមើលនឹងភ្នែកគឺខ្ញុំមើលអត់ឃើញដែរកន្លែងហ្នឹងអញ្ចឹងដល់ពេលយើងដកអូខេចាំមើលពេលយើងហូតគេយើងយកទៅលេងអូខេគឺដូចមែនតែនអញ្ចឹងគឺវាដូចថាលិចធ្លោចេញពីកញ្ចក់ទូរស័ព្ទអញ្ចឹងនេះអូខេដូចវាលិចធ្លោចេញពីកញ្ចក់ទូរស័ព្ទអញ្ចឹងអូខេហ្នឹងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងឯងកុំភ្លេចតាមដានវីដេអូខ្ញុំបន្តទៀតខ្ញុំនឹងធ្វើបង្ហាញជាច្រើនវីដេអូជាច្រើនវីដេអូទៀតណាខ្ញុំនៅធ្វើច្រើនណាខ្ញុំថ្ងៃនេះខ្ញុំសរុបធ្វើមួយថ្ងៃខ្ញុំធ្វើ3-2វីដេអូទៅ3វីដេអូដើម្បីបង្រៀនធ្វើឲ្យវីដេអូខ្ញុំកាន់តែច្រើនបាទគឺបទបង្ហាញនេះគឺខ្ញុំបង្ហាញពីល្បិចសៀកដើម្បីនេះជាវីដេអូមួយដែលខ្ញុំធ្វើឡើងដើម្បីរកស៊ីក្នុង YouTube ហ៎នេះអូខេបងប្អូនច្បាស់ជាយល់ហើយកន្លែងនេះអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងឯងសូមអរគុណបាទ